បងប្អូនណាប្រើអំបោះចោះអំបោះបងប្អូនអាចប្រើអំបោះនេះបាន ប្រើកាន់ឆ្នាំហ្មងមួយដឹងមួយបោះបានគ្រប់ទីតាំងមិនថាសាបក្រោលើដីបោះបានទាំងអស់ចំណែកអំបោះនេះធ្វើអំពីធាងត្នោតបងប្អូនស្វិតមមធន់ងាយតាណាដែរបងប្អូនអើយប្រើ10ឆ្នាំទៀតគុំងាយតាណាដែរជំមើខ្ញុំសាកល្បងបោះលើដីបងប្អូននិយាយរួមទៅបោះស្អាតល្អហ្មងអំបោះនេះព្រោះវាស្វិតងាយខូចតាណាទេបងប្អូនអើយដងក៏មមធន់ប៉ុន្តែវាក្រាន់រៀងធ្ងន់បន្តិចព្រោះដងដែកបើឃើញអាចចាប់អារម្មណ៍ធ្វើអំបោះអញ្ចឹងបានបងប្អូនងាយតាណាទេប្រើចុះមួយជីវិតហ្មងអំបោះនេះ។